你干嘛？អមន្បាយផតទីដែលប្រទេសឈ្មោះហើយខែឆ្នាំមកដាក់ខ្នងពួកគាត់ផងរឿងខ្ញុំតិចអត់ទៅញ៉ាំសូចទេណាប្រទេសបកណាជិះទៅគូកាឡើងនេះយ៉ាងចាស់ហើយបងណែលោកតាប៉ាន់ពេទ្យលោកតាសំឆាយ៉ាងកោសនារុខនពីលោកតាទៀតតែ20,000ណែលោកតាលើតែមិនបាក់គេសោកតែថាទៅនេះយ៉ាពីយកទៅពេទ្យលោកតាប៉ាន់ទៅលោកតាប៉ាន់ហើយយកហ៎ទៅលោកតាប៉ាន់មានពេទ្យតើតែតែមិនដឹងណាអូនទៅអូនតានេះជាខាយាតែនេះជាកណ្ដាលដល់ហ្នឹងតែខត4គុណ6 2ស្លឹកចាយ20,000នឹងបលីវរីបាត់បាត់ទៅម៉េចអត់ទេបាច់ចោខ្ញុំមកទៅដល់គេគប់ពីអត់ទេមកនេះគេតើបាត់សមុទ្រកណ្ដាលអីខំទុកដែរឲ្យស្វាត់ផងមើលវិញរបស់គិតចិត្តអីផងបន្តិចមកលេខសាច់បន្តិចតើឲ្យណែដល់ពីទៅទៅណាអត់មានពីដល់មានពីប៉ុណ្ណឹងចាំខ្ញុំចាំអត់ការទៅរួចឥឡូវទឹកឆ្នាំនីណូខូចអោះឲ្យគេណែទៅរីភីលទឹកឆ្នាំគេទៅចៃអាទឹកឆ្នាំម៉ាយប្រាក់យកទៅឲ្យគេតាមមិនខ្មិចឲ្យទិញទឹកឆ្នាំតាទៅទិញទឹកឆ្នាំតាប្រើការអត់ទេខ្ញុំទៅយ៉ាងស្អីខ្លួនខ្លួនលេងជិះមិនមែនណាអត់ទិញសុំការអត់ទេទៅបងនេះញ៉ាំមើល
ងសុខដាវពីវិណាភ័យជាកណាអាយុយបងបងឯងកាលបាត់ទីម៉ែឡាននេះឯងឡាននេះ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 នៅសាមណេរក្រុមសាមណេរនេះមកខ្ញុំសេកអបបតអាយអរគេអាចទៅដល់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 ពីញោមយូរសៃដល់អស់20000ញោមមិនពី10000 18000ណាយូរីយូផងអត់យូរីមកអស់20000 20000ចូលមានលុយរីនេះចំណេញ20000ដល់គាត់ចំណេញលេចំណេញចំណេញហាក់ត្រង់បងឯងយកទៅរីកទៅវិញយកណែមកតាមគូពីច្បាប់ហើយទៅទៅ F1 រកត4គុណ6 2ស្លាច់ឯនេះមកលោកស្អាតទៅទីទៅដាក់ទៅយកហ្នឹងនេះមកផងអត់ដឹងរែដូចដុំក៏បានហ្នឹងណែសំដែងគ្រូវិញរីកទៀតវិញបានរកមកហើយនេះអីកោការកំពុងរកការសុខដាវកំពុងនេះនេះកំញឹមអីហីមិនអាចតែណាដាក់ក្នុងម៉ានឲ្យបងអើបានរូបថតឲ្យដែរយករូបថតឲ្យនឹងសបកណាតែរបស់ក្រពើដាក់មកកណ្ដាលបានយកកាណាបោះមួយពីរកុំញ៉ាំមួយពីរបោះយកកុំរើសណានេះគឺខុសហ្នឹងគុំញ៉ាំមកតែតាមតែតាមតែតាមគុំតែតាមតែខ្លួនមួយចាំ you know it's not like គុំជួយមកជួយចាស់ហើយបងដាក់5នឹងនេះមួយពីរបាទអូគុកពីណាគុកពីណាអាប់ជាអាណាជាគុកពីណាគុកពីដល់ដល់យូគុំទៅពីបងគុកនេះបងស្ទេបអត់បងស្ទេបឡងទៅបោះផ្លាជួយណាណែនេះឆាយាយឆាយាហើយឆាយាអូយណាទីណាប់ទៅចាយចាយមកពីមើលណាថាមួយទៀតអស់ថ្ងៃនេះណាពីមើលណាពូឡាពូឡាតតទេពូឡាមើលណាទៅកាត់តែមកឡាទៅបានទេតែតែយូរតែណាមកមកព្រិចមិនអាយប្រាតមកតទៅកាត់តែឯងដល់អត់បែរដល់យកពីខែទី2បទតណារនឹងរូបផត4គុណ6មើលហើយសុភាពម៉ែ4គុណ6 2ស្លឹកបទណារបទតណារយកអាគុក2បើណាមកយកច្បាប់ដែរបទមានអាគុក2នេះយកច្បាប់ដែរមកគុក2ហើយចាំឲ្យយកអញ្ចឹងគុក2ក៏ដែរមកកាតតែទៅកាន់ចាំគុក2បងឆ្នាំនេះសុំគេឡើងចាំទៅសេណែខែខែឆ្នាំកណាដាក់ក្រោះនេះទៅទៅអត់ទៅ
ចាព្រមនៅក្តាមបោះចានឯងទៅដាក់សូមខ្ញុំកូពីឲ្យខនយកប្រាប់កម្មតិចណ៎ណាខ្ញុំបន្តពីណាមករឿងនៅតក់មកយកសវតនានឹងសុផន4គុន6ទីលក្ខអើពោមើលណាជាតក់ជាតន់វិញនៃរៀបចំ4ដងធ្វើឡើងឲ្យគេទៅសម្រាប់ចិត្តខ្ញុំកូពីនឹងណាកូពីមកតាំង3ដាក់ទៅក្រាហ្នឹងណាយើងមិនស្រួលយើងនឹងធ្វើការបើថាចិត្តទីទៀតនៅបន្តយើងដាក់2គូមក2មកសេទាំង2ហ្នឹងសេទាំង2មកបាត់មួយសមមួយនេះទីបងអាកាសនេះឡើងខាងលើខាងទៅអត់លើប្រើខាងមួយបាទ6ហ្នឹងប្រើហ្មងណាគូ2ហ្នឹងគាត់ឡងខ្ញុំយកគូ2ខ្ញុំចុះមិនមានមែនតែ2ហ្នឹងគេណា5 3បាក់ធ្វើយូរណាហ្នឹងហើយមកដាក់ខ្លាំងបើគេយកគុកពីបានយកគុកអានេះខាងនេះយើងកាប់មកសម្រាប់ខ្លួនតែយើងបានបើបានហើយកាប់ពីកាប់វាតែចង់កាប់ជាមួយរាប់ដាក់ក្រោយហ្នឹងដាក់ទៅទៀតហើយនៅនេះទៀតបាត់ខាងនេះហ្នឹងគុកពីសានិកាទៀតយកវាដាក់ឯចំហ្នឹង